សួស្តីអ្នកសាស្ត្រាចារ្យអរគ្នាថ្ងៃនេះយើងមកបន្តលំហាត់គណិតវិទ្យាថ្នាក់ទី12របស់យើងបន្តទៀតបងប្អូនគឺលំហាត់លេខ2ចំណុចកទំព័រទី40បងប្អូនគឺរកតម្លៃ x ដែលធ្វើឲ្យអនុគមនោះជាអនុគមដាច់បងប្អូនបាទកអានេះ x របស់យើងស្មើ 3x + 1 នៅលើ 2x + 6 បងប្អូនបាទតម្លៃ x ដែលធ្វើឲ្យអនុគមដាច់លុះត្រាតែ x នឹងធ្វើឲ្យអានេះ x របស់យើងគ្មានន័យបងប្អូនបាទអនុគមនេះជាអនុគមប្រភាកបងប្អូនកាលណាអនុគមប្រភាកចឹងតែភាគបាញ់ស្មើ0គឺគ្មានន័យបងប្អូនអញ្ចឹងយើងគ្រាន់តែឲ្យភាគបាញ់វាស្មើ0បងប្អូនដើម្បីរកតម្លៃ x ដែលធ្វើឲ្យអនុគមនឹងដាច់បងប្អូនបាទអញ្ចឹងយើងតើទាំងអស់គ្នាបងប្អូនបាទបងប្អូនអនុគមអានេះ x របស់យើងគ្មានន័យលុះត្រាតែបងប្អូនភាគបាញ់វាស្មើ0បងប្អូនអញ្ចឹងយើងឲ្យភាគបាញ់វាស្មើ0បងប្អូនគឺឲ្យ 2x + 6 ស្មើ0បងប្អូនអញ្ចឹងយើងដោះស្រាយសមីការនេះបងប្អូនគឺ 2x + 6ខាងនេះគឺបូក6បងប្អូននាំឲ្យ x របស់យើងបងប្អូន x ស្មើ6លើ2បងប្អូនស្មើ3បងប្អូនអញ្ចឹង x ស្មើ3គឺធ្វើឲ្យអនុគមនឹងដាច់បងប្អូនបាទដូចនេះបងប្អូនបាទដូចនេះដូចនេះអនុគម i នៃ x ដាច់ត្រង់ x ស្មើ3បាទអរគុណសម្រាប់ការទស្សនាបងប្អូនជួបគ្នានៅវីដេអូក្រោយៗបាទ